មជូនអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការអន្តរជាតិនៅកម្ពុជាភាគទី8តឬក៏រំលោភមិត្តស្រីក្នុងនៃដូបៃមួយចែកហើយក៏បង្ខំឲ្យរៀបការជាមួយមិត្តប្រុសផ្សេងតទៅដើម្បីលុបបំបាត់ដានឬបិទបាំងអំពើប្រៃផ្សៃរបស់ខ្លួនដែលនេះជារឿងផ្ទាល់ខ្លួនអំពីធូនមួយជារឿងកម្មាភិបាលកន្លែងមួយមិនមែនរបបមួយខ្ញុំក៏មិនពេញចិត្តដែរទេរឿងអង្គុយរៀបការទល់មុខគ្នាម្ដង4-10គូនោះព្រោះការរៀបការបែបឧបកិច្ចនេះនាំឲ្យបាត់អាពាហ៍ពិពាហ៍មង្គលការអស់រលីងហើយអាពាហ៍ប្រែថាការនាំមកកូនប្រុសពន់លោកជាគូភ្នាមកផ្ទះខាងស្រីតាមវេលាពិពាហ៍ប្រែថានាំស្រីទៅវិញនាំស្រីទៅឡើងផ្ទះប្រពៅនាំមកនាំទៅទៅទន្ទិញទាំងអ្នកចំការផ្សារភ្នំពេញទៅហើយមកវិញនាងកុលការតែការរៀបចំគូស្រកកាលនោះមិនល្អដោយធម្មតាត្បិតទៅរំដោះទឹកអង្ការឲ្យរៀបគ្រួសារសិនទៅនេះខ្ញុំប្រឹងតែជួយរកឲ្យឃើញថាមានអង្ការបង្ខំមែនឬមិនមែនប៉ុណ្ណោះព្រោះម្យ៉ាងមិត្តយុវជនយុវនារីបដិវត្តយើងជំនាន់នោះសុទ្ធតែបានបដិញ្ញាចិត្តតស៊ូលះបង់ប្រគល់ខ្លួនជូនអង្ការជូនតាជូនអង្ការបដិវត្តអស់ហើយទោះបីអង្ការបដិវត្តដាក់ទិសឲ្យធ្វើអីយ៉ាងណាក៏ធ្វើតាមនោះដោយមិនប្រកែកមិនតវ៉ាមិនតថ្លៃដូច្នេះទោះបីថាអ្នកណាបង្ខំអ្នកណាក៏មិនសូវជាត្រូវទាំងស្រុងប៉ុន្មានដែរព្រោះជួនកាលក៏កើតពីការបដិញ្ញាចិត្តរបស់សម័យខ្លួនក៏មានខ្លះដែរខ្ញុំក៏ដឹងដែរដែលមានកម្មាភិបាលកន្លែងខ្លះបង្ខំក្មេងៗអាយុ14-15ឆ្នាំឲ្យរៀបការជាប្តីប្រពន្ធដោយយកលេសថាអង្គការបដិវត្តកំណត់ឲ្យបង្កើនចំនួនប្រជាជនឲ្យបានកាន់តែច្រើនជាអតិបរមាតាមល្បឿនមហាលោតផ្លោះមហាអស្ចារ្យឃើញទេបងប្អូនបងប្អូនឃើញពួកនេះយកឈ្មោះអង្គការបដិវត្តទៅលៀបលូនបិទបាំងអំពើថោកទាបរបស់ខ្លួនទេតាមពិតអត់មានអង្គការបដិវត្តណាប្រើឲ្យធ្វើអំពើអមនុស្សធម៌អញ្ចឹងទេអត់មានទេតែបើមានក៏មានតែអង្គការចារកិច្ចរបស់ពួកនេះប៉ុណ្ណោះព្រោះពួកនេះកើតពីបំណែកបែងភាគតាំងពីយូរមកហើយទីណាមានអិសរៈខ្មែរទីនោះមានអិសរៈខ្មែរយួនទីណាមានអ្នកបដិវត្តខ្មែរក៏មានអ្នកបដិវត្តខ្មែរយួនមានខ្មែរក្រហមខ្មែរក៏មានខ្មែរក្រហមខ្មែរយួនមានអង្គការបដិវត្តខ្មែរក៏មានអង្គការបដិវត្តខ្មែរយួនដែរចឹងហើយបានជាអ្វីអ្វីអាក្រក់ទម្លាក់មកតែលើខ្មែរទាំងអស់ប្រយ៉ាងទៀតព្រោះពួកនេះជាពួកថ្មិលជាពួកអត់ទៀងក្បាលរឹងនិងជាពួកមានសទ្ធាអត់បញ្ញាអត់ចេះធ្វើតាមច្បាប់អង្គការកំណត់ទេបើបានជាធ្វើក៏ធ្វើបញ្ជោះបន្សោកធ្វើឲ្យតែខ្មែរស្អប់ខ្មែរឧទាហរណ៍ច្បាប់អង្គការបដិវត្តកំណត់ប្រាប់ឲ្យពួកកម្មាភិបាលទីកន្លែងមួយទៅកន្លែងមួយទៀតទៅដល់កន្លែងណាថាឲ្យរៀនសូត្រពីប្រជាជននៅកន្លែងនោះជាមុនសិនទៅគ្រប់គ្រងដឹកនាំបង្រៀនប្រជាជននៅកន្លែងនោះជាខាងក្រោយតែពួកកម្មាភិបាលស្ទើរភ្លើងអស់នេះមិនដែលដើរតាមបន្ទាត់នេះទេបែរជាទៅដល់ហើយក៏បង្រៀនប្រជាជននៅកន្លែងនោះតែម្ដងទាំងងងឹតងងល់ដោយកម្មាភិបាលពីអ្នកកំពុងត្រាយទៅក្តោបក្តាប់អ្នកសាយសមន់សំនឹងបានឮបាត់ចម្រៀងជ្រៀងថាដាំកុំឲ្យសល់ដីមួយចំអាមស្រាប់ឲ្យនោះទៅដល់ហើយអត់រៀនសូត្រពីប្រជាជននៅសាយសមន់សិនទេបែរជាទៅត្រួតទៅបញ្ជាទៅបង្រៀនទៅដឹកនាំឲ្យអ្នកសាយសមន់ស្ទូងតាមទម្លាប់ស្រុករបស់ខ្លួនញឹកស្អីលោះមិនរួយម្ល៉េះហើយធ្វើឲ្យបងប្អូននៅតាមតំបន់នោះខ្លាចអង្គការបដិវត្តស្អប់អង្គការបដិវត្តដល់សពថ្ងៃនៅតែមិនទាន់ជុំមួយជ្រុងទៀតមើលកិច្ចព្រមព្រៀងប៉ារីសជាប់គាំងដោយសារអ្នកណា
ឺដោយសារពួកអ្នកជ្រេងជ្រុលស្ដាំជ្រុលនិយមនេះឯងតែពួកនេះមិនដែលទទួលស្គាល់កំហុសខ្លួនឯងទេបែរជាទម្លាក់កំហុសលើអ្នកដទៃថាមកពីភាគីលោកគីវសំផនមិនចូលបោះឆ្នោតពីឆ្នាំ1993តាមពិតពីឆ្នាំ1993ភាគីលោកគីវសំផនមិនចូលបោះឆ្នោតដោយសារមិនធ្វើតាមកិច្ចព្រមព្រៀងប៉ារីសដោយសារមិនដកកម្លាំងបរទេសឈ្លានពានគ្រប់ប្រភេទចេញពីកម្ពុជាដោយសារបោះឆ្នោតមិនសេរីនិងមិនយុត្តិធម៌តាមកិច្ចព្រមព្រៀងប៉ារីសតែពួកក្បត់កិច្ចព្រមព្រៀងប៉ារីសតែដាក់កំហុសលើអ្នកកិច្ចព្រមព្រៀងប៉ារីសនិយមជានេះនេះហើយស្នាដៃចារកិច្ចចារកិច្ចនេះហើយមេរោគសង្គមមិនមែនរបបសង្គមតែពួកមេរោគសង្គមតាំងខ្លួនឯងជាសង្គមហើយបំផ្លាញសង្គមវិញពលគឺពួកនេះជាពួកស្អប់ចោលធ្វើចោលខ្លួនឯងស្អប់ស្ដាច់ធ្វើស្ដាច់ខ្លួនឯងស្អប់ឃាតករធ្វើឃាតករខ្លួនឯងតាំងពីថ្ងៃនោះដល់ថ្ងៃនេះដូច្នេះអ្នកសម្លាប់ខ្មែរថ្ងៃនោះគឺអ្នកសម្លាប់ខ្មែរថ្ងៃនេះឯងខុសគ្នាតែត្រង់ថ្ងៃនោះសម្លាប់ឲ្យខ្មែរស្លាប់ដែរថ្ងៃនេះសម្លាប់ចិត្តសម្លាប់បញ្ញាសម្លាប់ភក្តីភាពសម្លាប់ទស្សនវិជ្ជាសម្លាប់មេលសិកាសម្លាប់វប្បធម៌សម្លាប់ប្រលឹងឲ្យខ្មែរស្លាប់ឈរដូចដើមឈូក11អំពីថារដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យជំនិះប្រជាជនចេញពីភ្នំពេញថ្ងៃ17មេសា1975និងចេញពីចុងភូមិខាងកើតឆ្នាំ1978ទាំងបង្ខំជាការមិនពិតតាមពិតសម្តេចនរោត្តមសីហនុបញ្ជាក់ក្នុងព្រះរាជសារច្បាស់ហើយ17មេសា1975ជាថ្ងៃរណសិរ្សរួមរួមជាតិកម្ពុជារបស់ព្រះអង្គថ្ងៃ17មេសា1975ជាថ្ងៃកងកម្លាំងប្រដាប់អាវុធប្រជាជនរបស់ជាតិកម្ពុជាក្រោមទង់រណសិរ្សរួមរួមជាតិកម្ពុជានៅអង្គការសហប្រជាជាតិ17មេសា1975ជាថ្ងៃរំដោះភ្នំពេញរវិនរវះគ្មានអ្នកណាចូលទៅបង្កើតរដ្ឋាភិបាលអីកើតទេរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យជារដ្ឋាភិបាលកើតពីខ្មែរមួយនគរបោះឆ្នោតមិនកើតពីកងទ័ពបរទេសឈ្លានពានណាចូលទៅលើកបន្ទប់ភ្លាមកើតភ្លាមនោះទេ1ថ្ងៃ17មេសា1975រំដោះភ្នំពេញ2ថ្ងៃ23មេសា1975ថ្នាក់ដឹកនាំរណសិរ្សរួមរួមជាតិកម្ពុជាក្រៅពីសម្តេចនរោត្តមសីហនុដោយជាលោកអៀងសារីខៀវសំផនហ៊ូយន់ជាដើមវិលចូលដល់ភ្នំពេញវិញ3ថ្ងៃ25មេសា1975សរសេររដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យ4ថ្ងៃ18-19កញ្ញា1975សម្តេចនរោត្តមសីហនុយាងចូលមកភ្នំពេញវិញមកសញ្ញាអនុញ្ញាតយល់ព្រមឲ្យប្រើរដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យ5ដំណាច់ឆ្នាំ1975បោះឆ្នោតបង្កើតរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យជាប់សមមិត្តគឺសំផនជាប្រធានគណៈប្រធានរដ្ឋ6ខែមីនាឆ្នាំ1976សម្តេចនរោត្តមសីហនុយាងទៅបូរីញូវយ៉កសហរដ្ឋអាមេរិកទៅផ្ទេរកៅអីកម្ពុជានៅអង្គការសហប្រជាជាតិឲ្យទៅរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យដោយដាក់ជំនួសវិញដោយទង់ប្រាសាទអង្គរកំពូល3លើផ្ទៃក្រហមជាសម្គាល់7ថ្ងៃ2មេសា1976សម្តេចនរោត្តមសីហនុប្រកាសលាលែងពីប្រធានរណសិរ្សរួមរួមជាតិកម្ពុជាតាមវិទ្យុផ្សាយសម្លេងរណសិរ្សរួមរួមជាតិកម្ពុជាទីភ្នំពេញថាព្រះអង្គបានជូនកូនចៅដល់ត្រៃហើយឲ្យកូនចៅនៅជាមួយលោកគីវសំផនអូវលាចូលនិវត្ត8ថ្ងៃ3មេសា1976លោកគីវសំផនឡើងដឹកនាំរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យក្នុងនាមជាប្រធានគណៈប្រធានរដ្ឋស្របច្បាប់ជាតិទាំងច្បាប់អន្តរជាតិដូច្នេះគំថាទូអង្គសូម្បី
ីស្រមោលរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យក៏កើតមិនទាន់ថ្ងៃ17មេសា1975ដែរអញ្ចឹងមានរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យណាកើតថ្ងៃ17មេសា1975មានរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យកើតទៀងកាលណាបានមកជំនិះប្រជាជនពីភ្នំពេញថ្ងៃ17មេសា1975នោះតាមពិតជ័យជំនះថ្ងៃ17មេសា1975ឆាប់រហ័សណាស់អត់បានដឹងមុនអត់បានត្រៀមទុកមុននិងអត់បានគិតទុកមុនថាចូលទៅដល់ត្រូវតែជំនិះប្រជាជនចេញពីភ្នំពេញនោះទេតែការជំនិះប្រជាជនចេញពីភ្នំពេញកាលនោះជាការចៃដន្យដោយសារផ្អើលនឹងសម្លេងកប៉ាល់ហោះមួយគ្រឿងដូច្នេះតុលាការត្រូវរកប្រភពសម្លេងកប៉ាល់ហោះមួយគ្រឿងនោះផងបើនិយាយពីជំនិះមួយជ្រុងទៀតដែលថាឆ្នាំ1978ជំនិះប្រជាជនទីខាងកើតតលិចមិនពិតទេនេះមកពីមិនចេះខ្មែរមិនស្គាល់អីហៅថាជំនិះអីហៅថាភីខ្លួននឹងមិនស្គាល់សភាពការកម្ពុជាតាមពិតថ្ងៃ17មេសា1975កម្ពុជារំដោះគឺខ្មែររំដោះខ្មែរថ្ងៃ30មេសា1975វៀតណាមរំដោះគឺយួនរំដោះយួនចាប់ពីខែឧសភាមិថុនា1975វៀតណាមវាយលុកព្រំដែនកម្ពុជាហូហែរហូតដល់កម្ពុជាវាយបំបាក់ជាទ្រង់ទ្រាយធំនៅថ្ងៃ6មករា1978តាំងពីនោះមកវៀតណាមវាយលុកកាន់តែខ្លាំងឡើងខ្លាំងឡើងក្នុងបំណងវាយយកភ្នំពេញឲ្យបានថ្ងៃ6មករា1979សងវិញដូច្នេះដែលហៅថាជំនីគឺចូលទៅទៀងចេញដែលយួនវាយរញពីកើតខ្មែររត់ទៅលិចហៅថាភីខ្លួនមិនហៅជំនះដោយកាលពីឆ្នាំ1975នោះទេកម្ពុជាបញ្ជូនខ្មែរភីខ្លួនពីកើតតលិចដើម្បីឲ្យផុតមុខសង្គ្រាមយួនឈ្លានពានដោយយួនចូលឈ្លានពានពីកើតខ្មែររត់ភីខ្លួនចូលជំរំប្រទេសថៃអង្គការសហប្រជាជាតិបញ្ជូនខ្មែរភីខ្លួនទៅប្រទេសទី3មិនមែនបញ្ជូនអ្នកជំនះទៅប្រទេសទី3ទេយួនវាយពីកើតខ្មែររត់ទៅលិចតាំងពីឆ្នាំ1975មិនមែនឃើញមិនទៅឃើញឆ្នាំ1978ឃើញហើយមិនកែភីខ្លួនថាជំនះតាមពិតដើមចោតប្តឹងថាប៉ុលពតទៀងសារីឃីវសំផនសម្លាប់ខ្មែរអស់3លានអ្នកតែអត់បានប្តឹងពីរឿងជនជំនះទេមិនបាច់ចោភីខ្លួនភ្ជាប់ជាមួយជំនះទេព្រោះហេតុផលនិងគោលបំណងខុសគ្នាដូច្នេះចៅក្រមមិននៅមានតោ